ទទួលបាយ័នសូមរួនធ្វើការផ្ញើសិលាឆ្នោតរបស់សំណាងជើងអស់គ្នាលោកស្រីក្រុមហ៊ុនស្រាបៀកម្ពុជាបានផ្ដល់នៅរង្វាន់មេដាយមាសពីប្រទេសរបស់នឹងជាទីមេត្រីជាបន្តទៅទៀតនេះអ្នកខ្ញុំសូមជម្រាបជូនពីសមាជិកកីឡាករគូពិសេសទី3បង្គោលក្រហមកីឡាករប៉ុនសុភិនទម្ងន់ 65 គីឡូក្រាមជាកីឡាករមកពីក្លឹបមជ្ឈមណ្ឌលកំចាត់មីនកម្ពុជាបង្គោលខៀវកីឡាករយ៉ាមរ៉េតទម្ងន់ 65 គីឡូក្រាមដូចគ្នាជាកីឡាករមកពីក្លឹបកីឡាប្រដាល់រស្មីកុមារកំព្រាស្រាបៀកម្ពុជាជាស្រាបៀដែលឈ្នះរង្វាន់មេដាយស្រាបៀពិភពលោកនៅក្នុងការប្រកួតស្រាបៀលំដាប់ថ្នាក់អន្តរជាតិ នៅប្រទេសអង់គ្លេសឆ្នាំ2013ស្រាបៀកម្ពុជាជាស្រាបៀដំបូងគេបង្អស់ដែលផលិតឡើងដោយប្រជាជនកម្ពុជាឈានមុខគេទាំងគុណភាពនិងរសជាតិស្រាបៀកម្ពុជាគឺជាស្រាបៀលំដាប់ថ្នាក់អន្តរជាតិដែលផលិតឡើងដោយគ្រឿងផ្សំដ៏ល្អបំផុតពីសហគមន៍អឺរ៉ុបព្រមទាំងបច្ចេកវិទ្យាទំនើបលំដាប់ថ្នាក់ពិភពលោកមកពីប្រទេសអាល្លឺម៉ង់បាទស្រាបៀកម្ពុជាផ្ដល់មហាសំណាងមហារង្វាន់ថ្មី ចែករង្វាន់ម៉ូតូ5គ្រឿងរាល់ថ្ងៃនិងមហារង្វាន់ផ្សេងៗសរុប5លាន5000ដុល្លារក្នុងរដូវកាលផ្សព្វផ្សាយចាប់ពីខែកក្កដាឆ្នាំ2013នេះតទៅរហូតរង្វាន់អស់ពីស្តុកបាទព័ត៌មានបន្ថែមសូមទំនាក់ទំនងជាមួយនឹងលេខទូរស័ព្ទ 085 48 48 48 ស្រាបៀកម្ពុជាស្រាបៀជាតិមោទនភាពជាតិ បាទសូមជម្រាបថាបង្គោលក្រហមកីឡាករប៉ុនសុភានកីឡាករមកពីថ្នាក់ធ្នងឃុំស្រុករំដួលខេត្តស្វាយរៀងគាត់បាន 32 ដងឈ្នះ 20 ចាញ់ 11 ស្មើ 1 ដូគូគាត់ឆ្លប់បានប្រមួយដងចុងក្រោយឈ្នះបន្ទុកអែមលឿងរ៉ាកូនសិស្សលោកទឹមម៉ៃទីនៅលោកជ័យតារានៅក្លឹបអាជីវកម្មកម្ចាត់មានកម្ពុជាឯគូគាត់មកគេគឺយ៉ាមរ៉េតកីឡាករមកពីឃុំជ័យយូស្រុកកាលើខេត្តកំពង់ចាម គាត់បានហាសពីដងឈ្នះមួយគូនចាញ់7ស្មើមួយដូគូគាត់ឆ្លប់បានប7ដងចុងក្រោយជុះតោមទៅទីបន្ទុកស្មើគ្នាកូនសិស្សលោកមេយ៉ាមនៅក្លឹបរស្មីកុមារកំព្រាប្រភេទធ្ងន់បាទធ្ងន់កន្លោធ្ងន់បាទ65គីឡូក្រាមគូទី2មុននេះបាទគឺប្រកួតមិនបានមកទៅស្រួលពូលផងគោលក្រហមក៏បាត់បង់ឱកាសហើយជាមួយគូនេះប៉ុនសុភាន ជាមួយនឹងយ៉ាមរ៉េតមួយណាជាអ្នកទទួលបានជ័យជំនះបាទឥឡូវដល់ណាទេឡូជើងស្រាស្រាសិនអត់ទាន់មានទឹកមួយជើងពោះរបស់យ៉ាមរ៉េតតែមិនទាន់មិនថ្មី ប៉ុនសុភាននេះមួយម៉ែត70អាយយ៉ាមរ៉េតមួយម៉ែត65គាត់ជើងក្រោមស្រាស្រាដូចគ្នាមួយដៃឆ្វេងឡមែនតើរបស់ប៉ុនសុភានលោកវ៉ៃសផលអញ្ញាកណ្ដាបញ្ជាការគូគូនេះឥឡូវគាត់ជើងក្រោមតាមដៃស្រាស្រាឥឡូវបន្តទៀតគាត់មួយទៅមួយមកដូចគ្នា ប្រព័ន្ធប្រកួតមង្គលខៀវយ៉ាមរ៉េតប្រកួតច្រើនជាមង្គលក្រុមប៉ុនសុភានគាត់មានជើងខ្ពស់ៗបរិហេតគាត់សងទៅវិញរលចូលតែបានឡោខ្ទាតទៅវិញសម្រាប់កីឡាករមង្គលខៀវគាត់ជាធ្វើឲ្យខ្ញុំអើបន្តិចម្ដងបន្តិចម្ដងឲ្យសម្រាប់កីឡាករទៅពីរលធាក់មួយជើងទួលបាត់ទៅហើយយ៉ាមរ៉េតតែមិនធ្វើឲ្យក្រោកឡើងកំដរគូប្រកួតបានទៀត ដៃចាប់អោដងខ្លួនរុញបន្តិចរកកាសរុញគង់មួយមួយគង់បន្តអញ្ញាកដាញ៉ៃកីឡាករដើរចូលមួយមួយបន្តទៀតគាត់ជើងក្រោមគាត់មកជើងប្រើកណាប់ដៃចាប់អោដងខ្លួនរុញផ្ដួលដួលទាំងពីរប្រភេទទម្ងន់ធ្ងន់65គីឡូក្រាម ដាក់ចូលគាត់ជើងក្រោមបន្តចាប់អោដងខ្លួនចាប់កាច់កំពុងជប់កំពុងសងទៅវិញដែរសងទៅសងមកអញ្ញាកណ្ដាលលោកវ៉ែសុផលញ៉ៃកីឡាករបង្គោលក្រហមអ្នករំដួលស្វាយរៀងបង្គោលខៀវអ្នកចំការលើកំពង់ចាម
កាច់កាច់កើតទេឱកាសមួយជង្គោរបស់មង្គលក្រហមប៉ុនសុភានចាប់ទឹកទី1ចាប់ទឹកទី1ចង់ទឹកអីហើយស្ដាប់អញ្ញាកណ្ដាលប្រសិនបើយើងសម្លឹងមើលអ្វីនៅជុំវិញខ្លួនយើងអ្នកនឹងឃើញអ្នកសាងសង់ជាច្រើននៅលើពិភពលោកនេះគេប្រឹងប្រែងយ៉ាងសកម្មក្នុងការងាររបស់ពួកគេដូចជាស៊ីម៉ង់អូគឺជាអ្នកសាងសង់ដ៏មានគុណភាពគ្រប់អាគារគ្រប់គម្រោងត្រូវបានសាងសង់ដោយស៊ីម៉ង់អូពួកគេជឿជាក់លើគុណភាពមានសុខភាពល្អបាទតាមដានទស្សនាជាបន្តទៀតទៅមើលជាមួយនឹងការលើកជើងច្រត់អេស៊ីមួយអមាញ់មិញនេះរបស់កីឡាករបង្គោលខៀវដែលមានរហស្សនាមថាយ៉ាមរ៉េបកីឡាករបង្គោលក្រមក៏បានដាល់កណ្ដាប់ដៃប៉ុនសុភានគឺថាប្រើកណ្ដាប់ដៃល្អណាស់អមាញ់មិញបរានខ្មែរហៅថាកណ្ដាប់ដៃសអនិចិតឥឡូវនេះចន្ទោបន្តច្រត់អេស៊ីពីបង្គោលក្រមសងវិញតែមួយទៀតឡើងជង្គង់មួយបាទរំបាញ់មិញបង្គោលក្រហមគេហៅថាកាប់ត្រឡាចល្អណាស់បាទកាប់ត្រឡាចបងប្អូនបាទនៅរងវងស្ដីក្របីរបស់បង្គោលខៀវប៉ុនសុភានអាយ៉ាឡើងសងមកទៀតបាទអាហ្នឹងគេហៅថាកូនអូរហ្មងបាទគេថាកូនអូយ៉ាងហ្នឹងបាទអូសេដាថ្លៃការបរិមមួយល្អណាស់បាទបង្គោលខៀវអបាញ់មិញនេះប្រើក្បាច់សេដាថ្លៃការព្រះរាមបងប្អូនបាទដើរចូលបងប្អូនយើងតិចលោមិនដឹងថាសេដាផ្កាយផ្កាបរិមយ៉ាងម៉េចអាក្រូសេពីក្រមនឹងខ្មែរយើងគេហៅថាសេដាផ្កាយផ្កាបរិមបាទឥឡូវនេះកំពុងទៅចូលទៅចាប់ដើមមុខកំពុងហើយអញ្ញាកណ្ដាលចាប់សិនអូហូបាទធ្វើឲ្យអ្នកមើលទីនេះហើបគូតពីកៅអីមួយមួយហើយបាទដាប់ដៃ1 2បង្គោលគៀវលេងមែនតើហើយបង្គោលក្រមសងវិញបានប៉ុន្មានកាយក្រៀកបាទរូបខាងក្រោយរបស់បង្គោលគៀវរូបនាគក្រៀកបាទគាត់មួយជើងឆ្វេងរបស់បង្គោលក្រហមដើរចូលតិចតិចចន្លោបាទគៀវចន្លោឆ្វេងទាត់ជើងស្ដាំក្រោមមួយឡើងជង្គង់របស់បង្គោលក្រហមបាទចាប់ជើងបានអាយ៉ាអាយ៉ាកណ្ដាលបំបីសិនបន្តការប្រកួតត្រត់មួយជើងឆ្វេងរបស់ក្រហមខៀវអូយបាទសម្រួលស្នែងល្អណាស់មិញមិញនេះបាទអីយ៉ូបោកត្រៀកទួលលើសង្វៀនធម្មតាហើយឡើងជង្គង់មួយល្អណាស់គាត់ក្រោមមួយជើងទៀតអាយ៉ាកណ្ដាលបបែបាទអ្នកឲ្យទឹកចឹងក្រៅបាទលោកសីនិងអាញាទីមត្រីអរគុណដល់អ្នកអ៊ំឆောင်ការប្រគល់នៅថ្ងៃអាទិត្យដ៏ធំទឹកទី3ក្រុមហ៊ុនស្រាបៀរកម្ពុជាឈ្នះរង្វាន់មេដាយស្រាបៀរពិភពលោកក្នុងការប្រកួតស្រាបៀរលំដាប់ឆ្នាំអន្តរជាតិនៅប្រទេសអង់គ្លេសឆ្នាំ2013ប្រធានការប្រគល់បន្តទៀតកីឡាករទាំងពីរចូលព្រមមិនបង្អង់ទេប៉ុនសុភានបង្គោលក្រហមយ៉ាមរ៉េមង្គោលខៀវទុតមួយជើងលឺផែផែចាប់ជើងចូលកាសុភានទុតមួយជើងព្រោះយ៉ាមរ៉េឌូបាត់ហើយឈេទងន់65គីឡូក្រាមកីឡាករទាំងពីរប្រវត្តិប្រកួតមង្គោលក្រហម32ដងមង្គោលខៀវ52ដងលឺ20ប្រកួតសម្រាប់កីឡាករមង្គោលខៀវយ៉ាមរ៉េមួយដៃរបស់យ៉ាមរ៉េសងទៅវិញរបស់សុភានសុភានអ្នកស្វាយរៀងយ៉ាមរ៉េអ្នកកំពុងចាំទុតមួយជើងដើរចូលបន្តសម្រាប់មង្គោលក្រហមចន្លោះចន្លោះមួយដៃក្រហមនៅតែសម្រុកចូលដដែលឲ្យជង្គង់មួយទៀតប្រើកណ្ដាប់ដៃទៅប៉ះជាមួយជង្គង់សងវិញអត់អីទេយ៉ាមរ៉េនៅតែអាចទប់ទល់បានអញ្ញាកណ្ដាលញ៉េកន្លែងក៏ឡោមួយមួយឆាក់មួយជើងទៀតមួយដៃល្អណាស់គាត់សងទៅវិញសម្រាប់សុភានចាប់អោបដងខ្លួនមួយដៃគាត់មួយជើងឲ្យកែងទូលខ្លួនឯងដើរចូលបន្តចលោចលោ
ទឹកទី3កងពូកាយមួយធ្វើបានសម្រេចឡំដោយធាក់មួយយើងមួយដៃកិច្ចផតបន្តិចគាត់ចាប់ជើងជាប់ឱកាសឲ្យជង្គង់រុញបដូលដ៏មែនទែនសម្រាប់មង្គលក្រហមប៉ុនសុភានហ៊ានចាប់ឡើងជង្គង់បន្តទៀតយ៉ាងរេកំពុងមានឱកាសកាច់បន្តដែរដើម្បីកុំឲ្យគ្រូគួររបស់គេធ្វើជួសធ្វើភ្លៀងសូមអ្នកបើកបរទាំងអស់ចាំថាថ្ងៃនេះថ្ងៃស្អែកសូមកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍គាត់សងជង្គង់មួយទៀតរបស់ប៉ុនសុភានសុភានតន់មួយជើងកណ្ដាប់ដៃឆ្វេងស្ដាំរបស់យ៉ាងរេតមិនមែនជាឧបសគ្គមិនមែនអីយ៉ោយ៉ាងម៉េចអូហូយដល់ពីបីដៃធ្វើឲ្យប៉ុនសុភានចង់មានបញ្ហាយ៉ាងរេតជាយាមដាល់បន្តប៉ុនសុភានឲ្យជង្គង់ពីក្រោយអូហូហូពិតជាខ្លាំងមែនទែនកីឡាករទាំងពីរជួចិតដិតអារម្មណ៍ក្នុងទឹកទី3វាយមិនបង្អង់ដៃគាត់មិនបង្អង់ជើងដើរចូលបន្តមួយដៃទៀតរបស់មង្គលខៀវជង្គង់សងទៅវិញប្រើកណ្ដាប់ដៃវាយមួយតំហឹងតែមិនបានផលមិនអាចជួយគុំគុតឌូលៀមលៀមឡើយច្រឡោច្រឡោបន្តច្រឡោចាប់ទឹកទី3ទឹកទី3ប្រសិនបើយើងសម្លឹងមើលឲ្យអ្វីនៅជុំវិញខ្លួនយើងអ្នកនឹងឃើញអ្នកសាងសង់ជាច្រើននៅលើពិភពលោកនេះគឺប្រឹងប្រែងយ៉ាងសកម្មក្នុងការងាររបស់ពួកគេដូចជាស៊ីម៉ង់អូគឺជាអ្នកសាងសង់ដ៏មានគុណភាពគ្រប់អាគារគ្រប់គម្រោងត្រូវបានសាងសង់ដោយស៊ីម៉ង់អូពួកគេជឿជាក់លើគុណភាពស៊ីម៉ង់អូដែលរឹងមាំសម្រាប់អនាគតជាងជឿជាក់ថាអ្នកណាក៏$55,000ក្នុងរដូវកាលផ្សព្វផ្សាយចាប់ពីខែកក្កដា2013នេះតទៅរហូតរង្វាន់អវិស្តុកស្រាប់ពីកម្ពុជាស្រាប់ពីជាតិមោទនភាពជាតិសូមបញ្ជាក់ថាបាទស្រវឹងសូមកុំបើកបោះលោកលោកស្រីនិងកញ្ញាស្រីមិត្តសិកជនជាទីគោរពនិងជាទីមេត្រីគូផ្សេងទី3ការប្រកួតរបស់យើងបានទី4ចាប់ផ្ដើមជាបន្តទៀតហើយបាទចូលមកដល់ទឹកទី4នៃការប្រកួតកីឡាករបង្គោលខៀវនិងបង្គោលក្រហមចូលមកគេហៅថាចាប់ផ្ដើមសັບញប់ស្មេរហ្មងបាទចាប់ជើងបានប្រើកែងមួយចាប់ជើងបានអូយអូយអាញាកណ្ដាលបងបាយអមយ៉ាងភ័យហើយបំរុងហនុមានតស្វៀនបាទបាទបំរុងហនុមានតស្វៀនមួយទៅហើយយ៉ាមរេតគេប្រើតែកណ្ដៃច្រើនបាទកែងរបស់គាត់ល្អណាស់បាទឡើងជង្គង់មួយអត់បញ្ហាបង្គោលភឿប្រើកណ្ដាប់ដៃបាទបង្គោលក៏ហោលើតបុលហ៎បាទរុញកណ្ដាលគូវត្តចាប់រុញមកបាទរុញឥឡូវនេះយើងបន្តតាមដានទស្សនាបន្តទៀតជាមួយនឹងការប្រកួតរបស់យើងបាទចរតឥសីពីបង្គោលក្រហមគាត់ក្រោមមួយជើងអណ្ដាប់ដៃមួយពីរពត់មួយជើងទៀតចាប់ក្រៀកបន្តិចក្រៀកបន្តិចយ៉ាងម៉េចទៅហើយអីយ៉ាអូយមួយល្អណាស់ជង្គង់របស់បង្គោលក្រហមអូហូបង្គោលធៀវទុកជាប់សភាពការនឹងបានរត់បាទបាទអភិគុនីគឺផ្ញើជូនលោកមេតសផលលោករិទ្ធនិងលោកលៀងបានដែលកំពុងជួបជុំគ្នាបាននៅខាងជ្រៃភូមិទស្សនាកំសាន្តបាទមួយពីរអូមកគាត់ជាប្រើសេនាថ្មីការបរិមទៀតហើយបាទអាយ៉ាអានេះគេហៅថាអង្គុបដែកបងប្អូនអំបាញ់មិញនេះបាទពុះចែងពីលើលលាក្បាលហ្នឹងអង្គុបដែកបាទចង្គង់មួយអាយ៉ាយ៉ាងម៉េចដែរបបៃកន្ទៀងកោមិនមកអូសំរួយស្នែងមួយដែរហើយអាយ៉ាសបុរបានមកខែទៀតកណ្ដាប់ដៃសព្រះរាមល្អណាស់បាទសព្រះរាមអមាញ់មិញនេះលឿនហើយត្រង់បាទចន្លោបាទបំរុងសម្រួយឆ្នៃក៏ប៉ុន្តែត្រូវបានឡើងជង្គង់ឡើងបានបន្តិចអាញាកណ្ដាលធ្វើការបំបែកប្រកួតជាបន្តបាទចូលបន្តិចអណ្ដាប់ដៃឆ្វេងស្ដាំរបស់បង្គោលក្រហមបង្គោលខៀវហាក់បែរដូចជាតឹងមើលដែរឡើងជង្គង់មួយទៀតអមៃមីនេះជង្គង់ហើយបានបង្ហើផ្លែទៅជាមួយបងដែរបាទបងប្អូនយើងទីលោកអត់ដឹងថាផ្លែឬថាកែងល្អណាស់បាទកែងហ្នឹងផ្លែបាទអណ្ដាប់ដៃមួយពីរ
ចំណោតិចតិចអញ្ញាកណ្ដាលកំពុងបណិតមើលបាទការកីឡាករទាំងពីរមិនទាន់មានការត្រុតត្រោមទេ4ទឹកកន្លងបុតទៅលើហើយបាត់មួយជើងទៀតចូលប្រទេសជាប់ទឹកទី4ដែរបាទយីឡាញ់ធ្វើឲ្យជីវិតកាន់តែស្រស់ថ្លាលោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តទស្សនិកជនជាទីមេត្រីខ្ញុំបាទសូមផ្ញើសេចក្តីនឹករលឹកដល់លោកតាលោកយាយអ៊ំពូមីងបងប្រុសបងស្រីដែលកំពុងតាមដានទស្សនានៃការប្រកួតរបស់យើងបាទហើយបងប្អូនយើងចេះតែមានការងឿងឆ្ងល់ជាមួយនឹងព្រឹត្តិការណ៍របស់ប្រទេសជាតិយើងគឺថាស្ថានភាពនៅរាជធានីភ្នំពេញមានការស្ងប់ស្ងាត់ល្អណាស់បាទល្អណាស់បាទมันមានបញ្ហាអ្វីកើតឡើងដោយបងប្អូនយើងមានពាក្យចចាមអារ៉ាមនោះទេបាទគឺថាមានភាពស្ងប់ស្ងាត់ពិសេសទី3ដោយប្រកដីទេបាទធម្មតាជាទឹកដាច់ព្រាត់ហើយបងប្អូនយើងបងប្អូនមើលថាសេចក្តីសบายនៅទីនេះដឹងហើយបាទគឺថាបងប្អូនប្រជាពលរដ្ឋយើងដើរលេងកំសាន្តយ៉ាងច្រើនកកកបាទហើយទូរទស្សន៍បាយ័នបងប្អូនឃើញចំនួនមនុស្សទេច្រើនមែនទែនបាទអញ្ញាកណ្ដាលបំៃកីឡាករកីឡាករដូចជាក្តៅម៉ាស៊ីនបន្តិចនៅក្នុងទឹកទី5នេះហើយបន្តការប្រកួតជាបន្តទៀតបាទច្រើនឲ្យស្័យមួយកណ្ដាប់ដៃមួយពីរចាប់អោបឡើងជង្គង់បន្តិចឡើងជង្គង់បន្តិចអញ្ញាយ៉ាងម៉េចទៅហើយលោកអញ្ញាកណ្ដាលបំៃបន្តទៀតបាទស្រាបៀរកម្ពុជាឆ្នាំរង្វាន់មេដាយស្រាបៀរពិភពលោកបាទហើយស្រាបៀរកម្ពុជាជាស្រាបៀរដំបូងគេបង្អស់ផលិតឡើងដោយប្រជាជនកម្ពុជាលោកអញ្ញាកណ្ដាលបំៃបងប្អូនក្រុមបាត់ក្រុមមួយជើងអណ្ដាប់ដៃស្នាមមួយបាទឡើងជង្គង់បំៃកាធៀបក្រុមបាទសម្រួលស្នែងបានទេបាទអត់បានទេអញ្ញាកណ្ដាលបំៃអូកណ្ដាប់ដៃល្អណាស់ចាប់ជើងបានកណ្ដាប់ដៃមួយដាំរបស់ខៀវប្រហមចោះដោយសៃស្ដាំខៀវសងវិញក្រោមឡើងជង្គង់បំបីកណ្ដៀបក្អមបំបីក្អមទឹករបស់បង្គោលខៀវអមៃមិញក្រហមគឺតែមានកម្ពស់ខ្ពស់ជាងបន្តិចបាទ1.70 បាទខុសគ្នា5ហ៊ុនដៃរបស់មង្គលភៀវក្រហមសងស្ដាំមកវិញអាយ៉ាអាយ៉ាបាទពីគេហៅថាកង់ហែលចោលដងរបស់មង្គលភៀវបាទមង្គលភៀវអបាញ់មិញនេះប្រើក្បាច់កង់ហែលចោលដងបងប្អូនបាទឆ្ងាញ់បកគាត់បាទអូកង់ហែលចោលដងទៀតបាទបោះពោះជារឹងបន្តិចគេហៅថានេះវត្តកន្ទុយបាទបាទវាត្រឹមតែកង់ហែលចោលដងទេបងប្អូនបងប្អូនឆ្ងល់ណាស់ប្រលោកហ៊ុនតាបិចេះក្បាច់បុរាណខ្មែរយើងច្រើនណាស់សិក្សារៀនសូត្រដើម្បីឲ្យយុវជនចំនួនក្រោយយើងគាត់បានយ៉ាងម៉េចហើយបុរាណខ្មែររបស់យើងតើសិនហើយចិត្តចប់ទឹកទី5បាទធ្វើតែដឹងតើប្រកួតទេហើយបន្តិចអោបដងខ្លួនយកជង្គង់ទប់ជង្គង់ពីក្រោយញ៉ាកណ្ដាលញ៉ៃកណ្ដាលកចិត្តចប់ទឹកទី5ហើយសល់ជាង20វិនាទីទៀតអត់អីញ៉ាំលេនៅដៅចូលគាត់មួយជើងគាត់មួយជើងបន្តទៀតឲ្យជង្គង់របស់ប៉ុនសុភានព្រួយអកើតញ៉ាកណ្ដាលញ៉ៃកឡាកោឡើយឡើយចាប់ត្រកងដងខ្លួនធ្វើយ៉ាងម៉េចគេហៅថាសន្សំកម្លាំងឲ្យចប់ទឹក5សម្រាប់គូពិសេសទី3ត្រូវបានបញ្ចប់ទៅហើយដូច្នេះសូមលោកអ្នកនាងមេត្តាទះដៃឲ្យខ្លាំងខ្លាំងជូនដល់កីឡាកររបស់យើងមួយម៉ោងចាអរគុណច្រើនរងចាំតែមួយផ្លែទៀតទេនាងខ្ញុំនឹងប្រកាសលទ្ធផលជាផ្លូវការជូនបាទកីឡាករបានបញ្ចប់ការប្រកួតប៉ុនសុភានឬក៏យ៉ាមរ៉េតអត់ទាន់ដឹងទេហើយអរគុណដល់អ្នកឧបត្ថម្ភការប្រកួតស៊ីម៉ង់អូតស៊ីម៉ង់អូតគុណភាពចំណាត់ថ្នាក់លេខ1ហើយការចាត់រង្វាន់លើកទី8នៅប្រភេទទៅថ្ងៃទី25ខែសីហា2013ខាងមុខនៅទូតបាយ័នសូមរង្វាន់ផ្ញើស្លឹកឆ្នោតមកផ្សងសំណាងទាំងអស់គ្នាបាទតើបង្គោលក្រហមប៉ុនសុភានឬបង្គោលខៀវយ៉ាមរ៉េតជាអ្នកទទួលបានជ័យជំនះ
កីឡាករប៉ុនសុភានមង្គលក្រហមប៉ុនសុភានមង្គលក្រហមនេះកីឡាករនេះបន្ទុកលយ៉ាមរេតវ៉ាវស៊ីម៉ងកោតឡប់មកវិញជាមួយយុទ្ធនាការធំជាងមុនសម្រាប់អតិថិជនឈ្នះទឹកប្រាក់ភ្លាមៗរៀងរាល់ខែចាប់រង្វាន់ម៉ូតូ Honda ទូរទស្សន៍ទូរស័ព្ទដៃនិងស្រាបៀរកម្ពុជា